Hello ស្រីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Khmer School យើងចូលទៅមេរៀនមួយទៀតទាក់ទងជាមួយនឹងការប្រើ property ម្ដងអូខេចឹងនៅក្នុងមេរៀនមុនខ្ញុំបានបង្រៀនអំពីការប្រើប្រាស់object class and object អ្វីនេះជា class អ្វីនេះ object class object មួយឥឡូវនេះខ្ញុំបង្រៀនអ្នកនេះអំពីការប្រើប្រាស់ property នៅក្នុង class អូខេអញ្ចឹងខ្ញុំចាប់ផ្ដើមបង្កើតជាមួយ class user តាមទីខ្ញុំចាប់តាមបង្កើត property អ្វីនោះជា property សំដៅទៅលើ variable មានន័យថានៅពេលដែលយើងធ្វើការបង្កើតជាមួយនឹង PHP ធម្មតាយើងប្រើថា variable $x ស្មើនឹង12អញ្ចឹងទៅគេអត់អញ្ចឹងជា variable ធម្មតាទេហើយក្នុងការ save variable គឺដូចយើងបានបង្រៀនរួចហើយអំពីការបង្កើត variable ជា underscore ពីមុខក៏បានប៉ុន្តែហាមសញ្ញាផ្សេងអាចជាអក្សរហើយការសញ្ញា underscore ប៉ុន្តែយើងមិនអាចដាក់ថាយើងមិនអាចដាក់ថាជាលេខពីមុខបានទេអូខេអត់យើងដាក់ x យើងដាក់អក្សរពីមុខអក្សរទៅថាប្រកាន់ទេហើយពីមុខអក្សរនេះយើងអាចដាក់ថាជាលេខក៏បានជា underscore ក៏បានដែរអូខេបាទ3ទេអក្សរលេខហើយ underscore អូខេអញ្ចឹងដល់ពេលយើងធ្វើការប្រកាស variable ក៏ខ្ញុំប្រកាសអញ្ចឹងប៉ុន្តែខ្ញុំខាត់វាចូលទៅក្នុង class វិញគឺខ្ញុំจะដាក់ប្រកាសវាគឺជា property គឺដល់ពេលនេះគឺខ្ញុំហៅវាថាជា property អូខេអត់ហើយ property នៅពេលនេះគឺមិនអាចដាក់ថាតទេចឹងបានទៀតទេនៅក្នុង property ពេលនេះគឺយើងប្រើគេហៅថា accessive ឬក៏គេថា access មានន័យថាសម្បត្តិទៅលើការអនុញ្ញាតតើវាតើ class នេះអនុញ្ញាតឲ្យអ្នកផ្សេងប្រើអនុញ្ញាតប្រើដល់ខ្លួនវាឬក៏អនុញ្ញាតឲ្យសមាជិកផ្សេងប្រើអូខេពេលខ្លះគេមាន public គឺស្ដីថា $x អាចធ្វើការប្រើនៅកន្លែងណាក៏បានដែរអូខេអញ្ចឹងនៅពេលខ្ញុំធ្វើការ extension វាខ្ញុំចង់ហ្នឹងហើយ extension វាខ្ញុំដាក់ថា $user ឬក៏ user តំណទៅស្មើនឹង new user អូខេនេះគឺជា class បន្ទាប់មកខ្ញុំហៅ user នេះអូខេនេះដាក់ឈ្មោះក៏បានដែរ user ខ្ញុំចង់ហៅអីក៏ប្រើតែមិនទៅអូខេអញ្ចឹងយើងអាចបង្កើតបានខ្លះយើងអាចបង្កើត property បានជាមួយនឹង public ប៉ុន្តែយើងអាចធ្វើការបង្កើត property បានតាមរយៈ variable ហើយដល់ពេលយើងចេះបង្កើត variable ចឹងបង្កើត property ក៏ដូចគ្នាទៅខុសនេះទេហើយគ្រាន់តែនៅក្នុង variable ខាងក្រៅក៏អត់មាន access modifier ប៉ុន្តែក្នុងនេះមាន access modifier គឺមាន public មាន private protect ហើយខ្ញុំយកមួយទៀតនេះវាថាខ្ញុំបានបង្កើត class រួចហើយខ្ញុំបានបង្កើតទៅនឹង property មួយហើយដែរប៉ុន្តែខ្ញុំចង់ហៅឲ្យប្រើអញ្ចឹងឥឡូវខ្ញុំថាមុននឹងប្រើ class គឺយើងត្រូវ extension class ហ្នឹងអូខេឥឡូវខ្ញុំដាក់ $user ជា variable អូខេដូចនេះដូចគ្នាជា variable ប៉ុន្តែខ្ញុំនឹងធ្វើការ extension វាទៅជា class user អញ្ចឹងតួនាទីវាគឺស្មើនឹង class user ហើយអូខេបន្តមកទៀតខ្ញុំនឹងធ្វើការហៅ variable នេះឬក៏ហៅ property នេះអញ្ចឹងសួរថាតើខ្ញុំធ្វើមិនអូខេអញ្ចឹងខ្ញុំប្រើសញ្ញាចេះសញ្ញាដកគឺ dash សញ្ញាធំជាងឬក៏ greater អូខេអញ្ចឹងគេប្រើសញ្ញា2នេះដើម្បីធ្វើការហៅយកទៅនឹង member របស់ class គេអត់ function ក៏ប្រើហ្នឹង property ក៏ប្រើហ្នឹងដែរអូខេខ្ញុំដាក់ថា x សម្រាប់សួរថាចេះយើងមិនប្រើ $x មកទៅអូខេអញ្ចឹងនៅក្នុងការសរសេរ OOP Object Oriented Programming នៅពេលដែលយើងប្រើជាមួយ class function property អីគឺយើងមិនអាចហៅ member វាដោយប្រើ $នេះទេបើសិនយើងដាក់ $នេះមានន័យថាវាគឺឯករាជ្យហើយអូខេមានន័យថា $គឺសម្រាប់ទៅលើ variable នេះខាងក្រៅនេះអញ្ចឹងនៅយើងចង់ហៅដាក់បានគឺមាន$រហូតបើយើងដាក់អញ្ចឹងគឺវាគាត់ទី array អូខេហ្នឹង variable ហើយនៅពេលនៅក្នុង class វិញមានន័យថា class នេះបានក្តាប់ property រួចហើយវាដឹងថាតើវាជា property ឬអត់បើវាជា property របស់ខ្ញុំមិនថាវាគឺជាសមាជិករបស់ខ្ញុំអញ្ចឹងនៅពេលដែលគេស្គាល់ខ្លះគេដឹងថាអាហ្នឹងរុញមកអូខេអីទេខ្ញុំធានាថាហ្នឹងវាគឺជាសមាជិករបស់ខ្ញុំអញ្ចឹងខ្ញុំអាចដំណើរការបានទៀត$3បានដែរអូខេតែ$error អញ្ចឹង$អូខេអញ្ចឹងនៅពេលខ្ញុំទៅដល់ refresh page អូខេជាងអាច deco វាអូខេ go vision អូខេ12អូខេអូខេនេះហើយគឺជាការបង្កើត property នៅក្នុង class អញ្ចឹងនៅចាំថានៅក្នុងការ COP សំខាន់ជាងគេបំផុតគឺ class property ហើយនិង function ហ្នឹង3ហ្នឹងគឺខ្លាំងជាងគេហើយចំពោះ property គឺប្រៀបដូចជា variable ខាងក្រៅយើងរៀនរួចហើយមេរៀនមុនហើយ function ក៏យើងរៀនរួចហើយដែរគឺដូចគ្នាអត់ខុសនេះទេគ្រាន់ថារបៀបហៅវាគ្រាន់ថាយើង store variable នៅក្នុង class
យើង store function នៅក្នុង class វាខ្លាចជា member របស់ class ហើយនៅពេលយើងធ្វើការ access ទៅកាន់ប្រវត្តិឬក៏ member របស់ class ហ្នឹងយើងត្រូវប្រើសញ្ញា dash ហើយធំជាងឬក៏ថាសញ្ញាដកធំជាងគេអត់ហើយរួចទៅកាន់ member ដោយគ្មាន variable ទេអូខេហើយអញ្ចឹងជាការ access ទៅកាន់ប្រវត្តិមួយបែប access modifier គឺវាជា public ប៉ុន្តែហើយវាប្រើ echo ពីព្រោះថាវាគឺជា variable ធម្មតាគេយើងប្រើ echo វាអូខេអញ្ចឹងពេល frame page គឺបង្ហាញ12ប៉ុន្តែនៅពេលយើងបដូរវាទៅជា protected អូខេអញ្ចឹងវានឹង error អញ្ចឹងនៅពេលខ្ញុំទៅ frame page error cannot access protected property អូខេវាជា property អត់ property អីគេគឺ user គេអត់អញ្ចឹងឥឡូវនេះវាជា property នេះ property user ដែលវាមាន modifier វិញនេះ modifier វិញគឺជា protect អញ្ចឹងវាមិនអនុញ្ញាតឲ្យយើងធ្វើការ access ទៅកាន់ protect ទេគេប្រើនៅពេលណា protect នេះគេប្រើនៅពេលដែល class មួយ extension នៃ class ផ្សេងមួយទៀតគេអត់ព្រោះថានៅពេលដែល class នេះមានហើយគេបង្កើត class មួយទៀតដើម្បី extension វា extension class ហើយយកទៅប្រើអញ្ចឹងអានេះអាចអនុញ្ញាតឲ្យសមាជិកដែលថាសុំចូលរួមវាឬក៏គេថាជាសមាគមមួយគ្នា class ដូចគ្នាដែល extension វាហ្នឹងគេយកទៅប្រើបានប៉ុន្តែវាមិនអនុញ្ញាតប្រើ class direct ម្ដងមកទេអូខេមួយទៀតទៅទៅយើង private អញ្ចឹងពេលខ្ញុំទៅ frame page access private property user private គឺខុសគេនៅពេលដែលយើងប្រើ public គឺយើងប្រើគ្រប់ទីកន្លែងណាក៏បានដែរហើយប្រើនៅពេលដែលយើងចាប់ដើមប្រើជាមួយនឹង protected គឺយើងប្រើជាមួយនឹង class នៅពេលដែល class ផ្សេង extension ជាមួយនឹង class នេះឬក៏ហៅយក class ទៅជា burst អូខេយើងរៀនមុខទៀតយើងអាចធ្វើការ access បាន class នេះ access class បានប៉ុន្តែនៅពេលយើងថា property យើង private អូខេនៅពេលវាជា private អញ្ចឹងវាមិនអនុញ្ញាតឲ្យនរណាប្រើដាច់ខាតវាគឺជាកម្មសិទ្ធិផ្ទាល់ខ្លួនទោះជា class extension ឬក៏យក class ជា burst ក៏ដោយក៏វាមិនអនុញ្ញាតឲ្យយក property ទៅប្រើដែរ function ក៏ដូចគ្នាដែរការប្រើ function ក៏ដូចគ្នាគឺប្រើ public private protect អីហ្នឹងអញ្ចឹង private គឺកំណត់ថាខ្លួនវាជារបស់ខ្លួនវាមិនអនុញ្ញាតឲ្យប្រើទេបើប្រើគឺ error អូខេអញ្ចឹងនេះហើយគឺជាការណែនាំឲ្យស្គាល់អំពី property របស់ class មួយទៀតខ្ញុំឲ្យប្រើវិធីមួយទៀតគឺខ្ញុំប្រើ var អូខេឥឡូវគេឡើងប្រើគេមិនសូវប្រើ public private ទេគេខ្ញុំប្រើ var តែម្ដងអូខេអញ្ចឹងដល់ពេលខ្ញុំប្រើ var នៅក្នុង C# ក៏ប្រើដែរគេ var គឺសំដៅលើ public អញ្ចឹងឲ្យញ៉ៃទៅដាក់ var ពឹបហើយមកអូខេដាក់ var ទៅពីចេះក៏វាយ var ណាទេអូខេគេមិនសូវ var public ទេ public ទេ public ក៏បានជាខ្ញុំប្រើ var ចេះក៏បានដែរអូខេអត់បញ្ហាទេទេអូខេអញ្ចឹងនៅក្នុងមេរៀននេះប៉ុណ្ណឹងទៀតនិយាយអំពីការប្រើប្រាស់ property ការបង្កើតហើយនិងការប្រើប្រាស់ property អញ្ចឹងសូមរំលឹកវិញថានៅក្នុងការបង្កើត property គឺដូច variable អញ្ចឹងគ្រាន់តែមាន access modifier ដូចជា var public private protect ហើយយើង access ទៅកាន់ property មួយដូចជា access ទៅកាន់ member ផ្សេងដូចគ្នាគឺយើងប្រើ extension class ដំបូង extension class សិនខ្លាច object មួយនេះខ្លាច object មួយនៅពេល extension រួចហើយ object នេះគឺរុញទៅកាន់ member វិញគឺប្រើសញ្ញាដកហើយសញ្ញាធំជាងអញ្ចឹងពីរនេះគឺសញ្ញាសម្រាប់រុញទៅកាន់ member ហើយនៅក្នុង member វិញគឺមិនអាចមានដុល្លាររបស់ property អត់មានដុល្លារទេឃើញអត់អញ្ចឹងមានតែឈ្មោះទេអូខេអញ្ចឹងជួបគ្នាមេរៀនក្រោយទៀតអរគុណបាយបាយហៅសួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Cambodia School អូខេយើងបានជួបគ្នាមួយរយៈដោយសារខ្ញុំចូលរវល់ឥឡូវខ្ញុំចាប់ផ្ដើមបន្តជាមួយនឹង PHP ខ្ញុំគឺ OOP Object Oriented Programming ជាមួយ OOP កាលពីមេរៀនមុនខ្ញុំបានបង្ហាញអំពី property ការបង្កើត variable ឬក៏ property នៅក្នុង class ឥឡូវយើងចូលទៅមួយទៀតតទៅជាមួយនឹងការបង្កើត function អ្វីដែលជា function ហើយ function គឺដើរតួនាទីដើម្បីអ្វី function គឺជាអ្វី function គឺជាអ្វីដែលយើងថា function គឺជាទង្វើឬក៏ថាភាសាអង់គ្លេសថាជា verb គឺជាទង្វើដែលយើងធ្វើដូចជាយើងនិយាយយើងស្រែកអូខេហើយក្នុងការបង្កើត function ដូចជាបង្កើត variable ចឹងហើយយើងមាន keyword មួយគេថា keyword គឺ function តែម្ដងដើម្បីធ្វើការហៅសួរថាយើងបង្កើត class ដើម្បីអីយើងបង្កើត class ដើម្បីធ្វើការ store ទៅនឹង property ហើយនឹង function ហ្នឹងឯងហើយនៅក្នុង class វាមាន constructor វាមាន destructor ទៀតហើយយើងនឹងណែនាំនៅក្នុងនេះអំពីការប្រើប្រាស់ constructor មេរៀនក្រោយ destructor inheritance ផ្សេងទៀតអូខេហើយនេះខ្ញុំជាមួយនឹង function អូខេឥឡូវខ្ញុំបង្កើត function កំដេចខ្ញុំបង្កើត keyword function អូខេនេះគឺជា function ដាក់ឈ្មោះ function របស់គេខ្ញុំថា hello អូខេនេះគឺជា member មួយរបស់ class ហើយអ្វីបានជា member របស់ class ពីព្រោះថាវានៅក្នុង class អូខេនេះជា class ហើយវាគឺជា member របស់ class ហើយនៅក្នុង function នេះគេអាចហៅវាបានដូចអូខេយើងអាចហៅ function មកប្រើដូចជាការប្រើ property អញ្ចឹងខ្ញុំថា echo
echo hello បន្តមកទៀតខ្ញុំធ្វើការហៅជាមួយនឹង file សម្រាប់ប្រើបានអត់បានអូខេអញ្ចឹងខ្ញុំត្រូវប្រកាសextension ខ្លះមួយស្មើនឹង new user អូខេអត់ទៅមកខ្ញុំធ្វើការហៅ $user អូខេអញ្ចឹងដូចមេរៀនមុនអញ្ចឹងការប្រហៅជាមួយនឹង variable ការហៅ function ក៏ដូចគ្នាខ្ញុំនឹងហៅ hello អូខេអត់ប៉ុន្តែចាំថាការ hello នេះគឺវាគឺជា function ដែលខាត់គឺត្រូវតែមានវងកញ្ចក់បើសិនជាមានវងកញ្ចក់មិនមែនជា function ទេថាក្នុងវងកញ្ចក់ចោលអញ្ចឹងដល់ពេលខ្ញុំទៅ page error ប៉ុន្តែដល់ពេលខ្ញុំចាប់ដើមដាក់ថាវងកញ្ចក់ចេះវិញមិនន័យថាវាគឺជា function បើជា function ទៅពេល page បង្ហាញ helloអញ្ចឹងនៅក្នុង function នៅក្នុងខ្លះដូចយើងរៀន function ខាងក្រៅអញ្ចឹងនៅក្នុងមេរៀនមុនក៏ខ្ញុំបានបង្ហាញអំពីការបង្ហាញ function ដែរក្នុង PHP ធម្មតាប៉ុន្តែឥឡូវជា OOP ក្នុង OOP គឺ function នេះគឺដូចគ្នាជាមួយនឹង function ធម្មតាអញ្ចឹងខ្ញុំអត់បញ្យល់ច្រើនទេខ្ញុំមានការសង្ខេបប៉ុណ្ណោះ function អីខ្លះ function ដូចជា function មាន parameter ច្រើនគឺ default តម្លៃក្នុង parameter ឬក៏ការកណនីផ្សេងៗ return តម្លៃអូខេក៏ក្នុង function ដែរអូខេឥឡូវនេះខ្ញុំចាប់ដើមជាមួយ asset modifier សិននៅក្នុង function ក៏ដូចប្រវត្តិដែរនៅក្នុង function គឺមាន public function private function protected function ហើយឥឡូវនេះខ្ញុំដាក់អត់មាន asset modifier មកន័យថា function នេះគឺជា public ខ្ញុំនៅពេលខ្ញុំ public គឺបង្ហាញចឹងប៉ុន្តែនៅពេលខ្ញុំ store វាទៅជា private វិញ private function អូខេមិនន័យថាម៉េចមិនន័យថា function នេះគឺប្រើបានក្នុង class ទេគ្មាននរណាប្រើបានទាំងអស់គឺមានតែ class ហ្នឹងគាត់ហើយក៏មិនអាចហៅ extension យក object មកប្រើបានអត់បានដាច់ខាតគឺប្រើបានតែក្នុងកំឡុងគ្នានេះគេថានៅចន្លោះគ្នានេះគេអាចប្រើ function ហៅវិញមកបានប៉ុន្តែបើក្រៅគ្នាគឺអនុញ្ញាតហើយឥឡូវខ្ញុំ extension រួចហើយខ្ញុំធ្វើការហៅបានអត់ទៅពេលទៅ page ដាក់ថាម៉េច call private member user hello from context error fatal អូខេតទៅទៀតខ្ញុំបដូរវាទៅជា protectedអូខេអញ្ចឹងពេលខ្ញុំទៅ page add ដូចគ្នា call protected method add fatal ហើយអ្វីអញ្ចឹងនៅពេលណាយើងប្រើ protected គឺប្រើនៅពេលដែលយើងធ្វើការជាមួយនឹង class ខ្លួនវាផ្ទាល់បានមួយទៀតយើងធ្វើការជាមួយនឹង class ផ្សេងទៀតដែល extension class នេះអូខេយើងនឹងរៀនអំពីការប្រើ extension ឬក៏ inheritance នៅមេរៀនក្រោយអូខេអញ្ចឹងយើងអាចប្រើបានជា public ជាទូទៅបានប្រើ public keyword គឺជា asset modifier ដែលអនុញ្ញាតឲ្យយើងប្រើគ្រប់ទីកន្លែងទាំងអស់ជាមួយនឹង function hello អូខេអញ្ចឹងពេល refresh page hello ឬមកក៏យើងលុប public ចោលជាដាក់ function ទៅទេក៏ដឹងថាវាគឺជា public ដែរជាធម្មតាអូខេនេះគឺ simple function ដែលយើងប្រើលើខ្ញុំទៅជាមួយនឹង parameter ម្ដងខ្ញុំដាក់ថា $hello តាមទីខ្ញុំធ្វើការ echo $hello អូខេស្មើនឹង hello អញ្ចឹងពេលខ្ញុំទៅ refresh page ធម្មតាអូខេមើលសិន missing argument 1អូខេដោយសារតែយើងអត់មាន argument 1នេះខ្ញុំឲ្យគេខ្ញុំដាក់ថា hello ខ្ញុំ logo តែបានហើយមិនបង្ហាញមិនទេអូខេ hello អញ្ចឹងពេលខ្ញុំទៅ page hello អូខេអញ្ចឹងខ្ញុំកែវិញខ្ញុំកែតែ hello world អូខេ hello world អញ្ចឹងពេលខ្ញុំទៅ page hello world អញ្ចឹងខ្ញុំប្រើ parameter ដើម្បីអី parameter ដើម្បីធ្វើការនៅពេលខ្ញុំហៅ function មកប្រើអញ្ចឹងខ្ញុំធ្វើការបញ្ចូលតម្លៃឲ្យវាខ្ញុំចង់បានអូខេអត់អូខេតទៅទៀតឥឡូវខ្ញុំអត់មានបាននេះអស់ខ្ញុំបរិឌីចោលខ្ញុំហៅប៉ុណ្នេះទេប៉ុន្តែខ្ញុំចង់ធ្វើការឲ្យ default គឺស្មើនឹង hello តែម្ដងអញ្ចឹងខ្ញុំដាក់ថា hello តែម្ដង hello vanara អូខេ hello Khmer to school អូខេពេលខ្ញុំទៅ page hello Khmer to school ចុះមិញហ្នឹងពេលខ្ញុំអត់ដាក់parameter នេះប៉ុន្តែខ្ញុំដំណើរការទៅ error ប៉ុន្តែនៅពេលខ្ញុំអត់ដាក់ parameter ថាឥឡូវពីព្រោះថានៅក្នុង parameter នេះគឺមាន default តម្លៃហើយគឺតម្លៃវា hello Khmer to school បើយើងអត់ដាក់ទេគឺតម្លៃវាគឺស្មើនឹង hello Khmer to school បង្ហាញវាប៉ុន្តែនៅពេលខ្ញុំតម្លៃផ្សេងទៀតខ្ញុំដាក់ថា yes I am Mandara អូខេអញ្ចឹងសួរថាតើវាទៅបង្ហាញ hello Khmer to school ឬក៏ yes I am Mandara ពេល page Yeah, em vàoស្អីដោយសារខ្ញុំធ្វើការបញ្ចូលតម្លៃបើថានេះគ្រាន់តែជា default បើថាបើយើងអត់ដាក់វាបង្ហាញអាហ្នឹងបើយើងដាក់គឺយកបើយើងដាក់អូខេអត់នេះគឺជាការប្រើប្រាស់ parameter អូខេជាមួយទៀតគឺជាការ return តម្លៃម្ដងអូខេ return តម្លៃខ្ញុំដាក់ថានេះខ្ញុំបដូរវាទៅជា echo ទៅជា return អូខេ return $hello មួយទៀតអញ្ចឹងដល់ពេលខ្ញុំទៅ refresh page មានចេញអីអត់
តែឡោះដោយសារនៅពេលដែលយើងដូចរៀនមកឬខាងអំពី function ក្នុង PHP បើសិនថា return ន័យថា function មួយនេះគឺទូនាទីវាគឺជា variable មួយគឺស្មើតម្លៃនៃ variable មួយបើយើងចង់បង្ហាញ hello អញ្ចឹងយើងត្រូវតែ echo វាអញ្ចឹងថា echo អូខេ echo ឡើងសើមន័យថាឥឡូវនេះវាគឺជា variable មួយដោយសារមាន return តម្លៃបើ return តម្លៃ function មួយនេះគឺស្មើនឹង variable មួយអញ្ចឹងពេលខ្ញុំទៅ web page yes I'm right ឃើញអត់អូខេអញ្ចឹងនេះហើយគឺជាការប្រើប្រាស់ function ឬក៏ថាជា member មួយនៅក្នុង class អញ្ចឹងមេរៀននៅក្នុងប្រវត្តិគឺរៀនរួចហើយ function គឺរៀនរួចហើយដែរអញ្ចឹង function គឺមានអីខ្លះគឺមាន assign modifier ដូចជា public protected private ហើយយើងអាចដាក់ជា parameter ឬក៏ default parameter តម្លៃវាឬក៏ parameter ចំនួនប្រមាណក៏បានដែរតែចំណាំថានៅពេលដាក់ parameter ដើម្បីធ្វើការបញ្ចូលតម្លៃដល់ខ្លួនឯងអូខេដូចយើងបញ្ចូលនេះចឹង parameter យើងចង់ parameter ប្រមាណ1 2 3 4 5ទៅជាងប៉ុន្តែ parameter មួយគឺមានដល់ Khmer អូខេយើងត្រឡប់ទៅមើល function នៅក្នុងមេរៀន PHP ខ្ញុំមេរៀនមុនយើងមើលទៅនឹងចេះការប្រើប្រាស់ function ដែរអូខេអញ្ចឹងជួបគ្នាមេរៀនក្រោយទៅសូមគុណបាយបាយ